ជំរាបសួរអ្នកគ្រូបើសិនមកខ្ញុំតបទៅអ្នកគ្រូដែរតែវាឡងមកវិញខ្ញុំអត់បានមើលម្ដងទៀតទៅមើលទៅអូផ្ញើទៅអត់ចូលតែអ្នកគ្រូយល់អ្នកគ្រូឲ្យខ្ញុំមើលម្ដងបន្តិចម្ដងបន្តិចឲ្យខ្ញុំចឹងទៅយល់បានច្រើនអ្នកគ្រូជាន់មួយនេះមកហើយអូនហ្នឹងហើយបើយល់បានច្រើនអ្នកគ្រូសប្បាយចិត្តបន្តិចបើអត់យល់អាចសួរអ្នកគ្រូបន្ថែមអ្នកគ្រូបញ្យល់បន្ថែមទៀតណាមើលមេរៀនទ្រឹស្ដីអស់ទៅហើយយើងមើលមេរៀនអនុវត្តផាត់លើមុខស៊ីលីកូតាមលំដាប់លំដោយពីមេរៀនទូមករហូតដល់ចាំចូលផាត់ model ហ្នឹងចុងក្រោយគេទៅចាអ្នកគ្រូអរគុណច្រើនណាអ្នកគ្រូឲ្យពេលខ្ញុំចូលរៀនទៅមានអារម្មណ៍ថាសប្បាយចិត្តអ្នកគ្រូឆាតសួររហូតបារម្ភខ្លាចឲ្យខ្ញុំរៀនអត់ចេះអីចឹងណាហើយអូនបារម្ភព្រោះអីរៀនអនឡាញខ្លាចយើងចាប់អត់បានយល់អត់បាននៅគ្រាន់ថាមេរៀនគឺអ្នកគ្រូលំអិតខ្លាំងមែនតើទាំងមេរៀនទ្រឹស្ដីទាំងការរៀនផាត់លើមុខស៊ីលីកូនិងផាត់លើ model បើសិនជាយើងធ្វើតាមដំណាក់កាលនឹងបានទាំងអស់គឺ easy មែនតើយើងយល់ក្លុកក្លែអូនព្យាយាមណាហើយចំពោះការរៀនអនឡាញបើកាលណាយើងបានមើលយើងយល់យើងបានចេះត្រឹមតែបានន័យថាយើងដឹងក្នុងចិត្តយើងចេះត្រឹម 25% តែបើយើងអនុវត្តលើកទី1លើកទី2ភាគរយរបស់យើងកាន់តែយល់ច្បាស់ហើយនៅពេលដែលយើងអនុវត្តដល់ច្រើនទៅគឺយើងចេះហ្មងអញ្ចឹងព្យាយាមការអនុវត្តហ្នឹងគឺសំខាន់ជាងអីទៀតពេលយើងមើលមេរៀនមើលចោលអញ្ចឹងពិតមែនតែបើសិនជាយើងឆ្លៀតមើលរួចហើយយើងអនុវត្តទៀតកាន់តែលឿនអូនហើយចំណេញពេលរៀនចំណេញពេលខ្លាំងអនឡាញយើងចង់រៀនស្មារតីក៏បានហើយយើងអនុវត្តមើលមេរៀនបដាអនុវត្តបដាយើងយល់យើងបានបដោតអារម្មណ៍យើងបាន focus យើងអត់ញ៉ៃអាហ្នឹងដូចយើងរៀនមួយគ្រូមួយសិស្សមួយចឹងបើអូនមានសម្ភារៈអស់ហើយអូនសាករៀនផាត់ទៅយកចិត្តទុកដាក់យើងមើលវីដេអូផងយើងរៀនផងយើងបានបដោតអារម្មណ៍ធ្វើវាពេញណាគឺដឹងតែចេះលឿនហ្មង